សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញជម្រាបជូនដល់ប្រិយមិត្តដែលព័ត៌មាននោះមានចំណងជើងថាអបអសាទរទេបព្រឹកមានផ្ទៃពោះ3ខែហើយមិនដឹងប្រុសឬស្រីទេនេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់តារាចម្រៀងដល់លបីទេបព្រឹកបានបង្ហោះរូបភាពមួយសន្លឹកដោយរៀបរាប់ជាមួយខ្លឹមសារទាំងស្រុងថាទៅតែ3ខែសោះខ្ទាតពោះប៉ុណ្ណឹងហើយកូនម៉ាក់មិនដឹងប្រុសឬស្រីទេនេះ surprise fan first april april fool joho haha គូស្នេហ៍របស់កញ្ញាទេបព្រឹកគឺ David ដែលល្បីរន្ទឺល្បត់ original song នោះ David យ៉ាងណាមិញគូស្នេហាតារាមួយគូដ៏មានប្រជាប្រិយភាពកញ្ញាទេបព្រឹកនិងលោកងួនច័ន្ទ David បានចាប់ដៃគ្នាសាងស្នេហ៍អស់ពេលជាច្រើនឆ្នាំមកហើយរយៈពេលជាច្រើនឆ្នាំឃើញថាគូស្នេហ៍មួយគូនេះកាន់តែមានភាពផ្អែមល្ហែមនិងផ្ដល់សុភមង្គលភាពកក់ក្ដៅរវាងគ្នាកាន់តែខ្លាំងឡើងគួរឲ្យសរសើរបំផុតដែលមិនថាមានរឿងអ្វីកើតឡើងពួកគេនៅតែនៅជិតគ្នាជានិច្ចជាស្ដែងកាលពីពេលថ្មីៗនេះមហាជនជាច្រើនបាននាំគ្នាសរសើរដល់ពួកគេគ្រប់គ្នាក្រោយបានបង្ហាញក្តីស្រឡាញ់និងភាពកក់ក្ដៅក្រោមសកម្មភាពយ៉ាងផ្អែមល្ហែមគួរឲ្យច្រណែនដោយក្នុងនោះលោកងួនច័ន្ទ David ដែលជាគូស្នេហ៍បានពាក់ស្បែកជើងពាក់គ្រឿងអលង្ការពេជ្រដែលមានតម្លៃរាប់ម៉ឺនដុល្លារជូននាងរៀបចំខ្លួនប្រាណជូនមើលទៅពិតជាមានសុភមង្គលនិងគួរឲ្យសរសើរតែម្ដងតាមរយៈសកម្មភាពរបស់ពួកគេបានធ្វើឲ្យអ្នកគាំទ្រជាច្រើនសប្បាយចិត្តនិងពេញចិត្តយ៉ាងខ្លាំងដែលពួកគេទាំងពីរទទួលបានការស្រឡាញ់រវាងគ្នាយ៉ាងស្មោះយ៉ាងដូចនោះចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងនឹងកញ្ញាចម្រៀងទេបព្រឹកមានផ្ទៃពោះ3ខែហើយមិនដឹងប្រុសស្រីប្រុសឬស្រីទេហើយគូស្នេហ៍របស់នាងគឺលោកងួនច័ន្ទ David ដែលចិត្តនឹងរៀបការនៅនាពេលថ្ងៃខាងមុខនេះទៀតផងដែរជាចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តរាល់ការតាមដានវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា